សារលិខិតជូនពរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោជាទីគោរពដ៏ខ្ពង់ខ្ពស់ក្នុងនាមក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តព្រះសង្ឃមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់សូមសម្ដែងនូវអំណរសាទរយ៉ាងក្រៃលែងក្នុងមនោសញ្ចេតនាសោកមនោរីករាយជាអនេកកបកាជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសដ៏មង្គលថ្លៃថ្លានៃខួបចម្រើនជន្មាយុគម្រប់70ឈានចូល71ឆ្នាំយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវគិរិយាភក្តីភាពនិងការគោរពកោតសរសើរដ៏ស្មោះស្ម័គ្រចំពោះសម្ដេចអគ្គមហាសេនាបតីតេជោបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្លាដោយបានយកអស់កម្លាំងកាយនិងប្រាជ្ញាស្មារតីដឹកនាំរាជរដ្ឋាភិបាលកម្ពុជាបន្តសម្រេចបាននូវសមិទ្ធផលធំធំជាច្រើនជូនជាតិនិងប្រជាជនតាមរយៈសកម្មភាពដ៏គួរឲ្យស្ងប់ស្ងែងក្នុងការយកចិត្តទុកដាក់ខ្ពស់គិតគូរដល់សុខទុក្ខនិងដោះស្រាយរាល់បញ្ហាប្រឈមផ្សេងៗជូនមន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទជាពិសេសបងប្អូនកម្មករកម្មការិនីនៅក្នុងកលតិស័កដែលប្រទេសកម្ពុជាកំពុងប្រឈមមុខនឹងការរាលត្បាតនៃជំងឺកាចសាហាវ COVID-19 សម្ដៅជំរុញលើកកម្ពស់សុខុមាលភាពនិងជីវភាពរស់នៅកាន់តែប្រសើរនាំមកនូវភាពសុខដុមរមនាក្នុងសង្គមជាតិទន្ទឹមនេះខ្ញុំក៏សូមសម្ដែងនូវការគោរពកោតសរសើរដោយស្មោះចំពោះគំរូវីរភាពដឹកនាំដ៏ត្រឹមត្រូវប្រកបដោយភាពអង់អាចមោះមុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោក្នុងការរក្សាបានយ៉ាងរឹងមាំនូវខឿនសន្តិសុខជាតិសន្តិភាពនិងស្ថិរភាពនយោបាយដែលជាកត្តាគ្រឹះបំរើដល់ការអភិវឌ្ឍលើគ្រប់វិស័យរបស់រដ្ឋសម្ដៅធានាបានកំណើនសេដ្ឋកិច្ចខ្ពស់សម្រាប់ព្រះរាជាណាចក្រកម្ពុជាពេលបច្ចុប្បន្ននឹងតទៅអនាគតឆ្លៀតឱកាសដ៏ជ័យមង្គលពិសេសវិសាលនេះយើងខ្ញុំទាំងអស់គ្នាសូមប្រសិទ្ធពរជ័យសេរីសុស្ដីជ័យមង្គលវិបុលសុខមហាប្រសើរជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកទេបព្រះបណ្ឌិតព្រមទាំងក្រុមគ្រួសារសូមបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនឹងជៀសផុតពីរោគាព្យាធិទាំងឡាយទាំងពួងកំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចអគ្គមហាសេនាបតីតេជោមេត្តាទទួលនូវការគោរពដ៏ជ្រាលជ្រៅនិងភក្តីភាពដ៏ស្មោះស្ម័គ្របំផុតពីយើងខ្ញុំទាំងអស់គ្នាថ្ងៃសុក្រ5រោចខែចែកឆ្នាំជូតោស័កពុទ្ធសករាជ2564ធ្វើនៅពោធិ៍សាត់ថ្ងៃទី2ខែមេសាឆ្នាំ2021អភិបាលខេត្តហត្ថលេខានិងត្រាម៉ៅធុននិន